បរោះគឺជាឧត្តមភេទគឺភេទដ៏ប្រសើរហើយចំណែកឯស្ត្រីវិញគឺជាហីនភេទគឺភេទថោកទាបតើព្រះសម្មាសម្ពុទ្ធសម្ដែងយ៉ាងនេះមកពីមានមូលហេតុអ្វីសំណួរទី2យើងប្រែទៅថោកទាបចឹងវាអន់ពេកពីណាទៅប្រែពាក្យហ្នឹងគេមិនប្រែទេតែប្រែចឹងអន់ចិត្តឯងកុំប្រែយល់ទេដោយពាក្យមហាយាននិងហីនយានហ្នឹងហីនយានពេលហ្នឹងគេអត់ប្រែថាយានថោកទាបទេហីណាក់ប្រែតែសាបសូន្យប្រែតែថោកទាបមែនប៉ុន្តែដល់តែប្រែហីនយានគេប្រែតែយានតូចឃើញទេដល់ហីនភេទហ្នឹងក៏គេប្រែតែភេទដែលរៀងទាបរៀងតូចចេះមកកុំថោកទាបនោះវាពិបាកស្ដាប់ពេកយល់ទេអញ្ចឹងមកថាបកប្រែហ្នឹងងាប់រស់លើថៃបកមែនមែនប្រែស្រួលយាយយាយអន់ចិត្តងាប់ហ៎ណោះហ្នឹងហើយទៅប្រែថោកទាបទៅអីដូចពាក្យហីនយានអញ្ចឹងយើងកាន់ពុទ្ធសាសនាហីនយានអញ្ចឹងយើងថោកទាបអស់ហើយហ៎មហាយានពួកជប៉ុនពួកអីពួកចិនដែលគេបួសធ្វើសាវលេងជឿហ៎ហ្នឹងមហាយានគេគ្នាច្រើនដែលយើងភូមិមាលង្កាថៃខ្មែរអីដែលបួសត្រឹមត្រូវហ្នឹងហៅថាហីនយានហីនយានពេលនេះមិនមែនប្រែថាហីយានថោកទាបទេប្រែថាយានតូចយល់ហើយហីនភេទហ្នឹងប្រែឲ្យវាតូចចឹងមកវាតូចជាបន្តិចមិនថោកទៀតទេហ្នឹងហើយរឿងដែលវារៀងអន់ជាងនៅក្នុងទីនេះគឺវិបាកកម្មអាត្មាមិនចាំបាច់លើករឿងអីទេបើយើងនិយាយពីប្រៀបធៀបសេចក្តីស្តុកវិញនរកទុកខ្លាំងខាងក្រោមគេបន្តមកប្រែដេតិឆានសុរកាយមនុស្សទេវតាពួនតិចសុំតិចពួនតិចសុំតិចរហូតទៅដល់អរូបព្រំអញ្ចឹងអ្នកណាមានទុកច្រើននឹងអន់អន់នឹងមិនមែនអន់អីទេគឺអន់ដោយសារវិបាកកម្មឲ្យផលឥឡូវយើងមើលរវាងប្រុសនិងស្រីធម្មជាតិឲ្យមកនរណាមានទុកលំបាកច្រើនជាងនិយាយអាត្មាសុំទោសចុះនិយាយពីរោគផ្លូវភេទវិញប្រុសនិងស្រីណាការរោគច្រើនជាងស្ត្រីពោះលំបាកនរណាលំបាកច្រើនជាងឃើញស្ត្រីឃើញទេវិបាករបស់កម្មនឹងត្រូវឲ្យស្ត្រីនឹងលំបាកជាងប្រុសហេតុអីបានត្រូវអញ្ចឹងថាមកពីប៉ុននឹងវាអន់ជាងប៉ុនពីជាតិមុនទេមិនមែនប៉ុនបច្ចុប្បន្ននឹងទេពាក្យថាអន់ក្នុងទីនេះមិនមែនឲ្យបច្ចុប្បន្ននឹងអន់ទេគឺវិបាកកម្មពីអតីតនឹងវាអត់ស្មើនឹងបរោះខ្លះយល់ទេយល់ថាម៉េចមិនមកបន្ទោសថាយើងអំពើបច្ចុប្បន្ននេះយើងអន់ធ្វើអីមិនកើតមិនក្នុងនេះអញ្ចឹងទេមិនក្នុងនេះអញ្ចឹងទេពីព្រោះស្ត្រីក៏អាចសម្រេចព្រះអរហន្តបានដែរមានបរិះជាច្រើនក៏ធ្លាក់នរកដែរមែនឬមែនហ្នឹងហើយមានស្ត្រីខ្លះក៏ទៅជាពមេដារបស់ព្រះអង្គដែរប៉ុន្តែដែលថាអន់នេះគេនិយាយពីវិបាកកម្មចាស់ទេអញ្ចឹងណាវិបាកកម្មចាស់គឺថាត្រូវឲ្យស្ត្រីហ្នឹងមករងទុកច្រើនជាងបរិះតោះឯណាចេះពោះមួយឃើញទេអានេះគេនិយាយពីវិបាកកម្មចាស់ហេគេមិននិយាយពីកម្មបច្ចុប្បន្នទេកាលណាយើងនិយាយថាស្រីអន់អត់ឲ្យស្រីធ្វើអីអានឹងយើងវិនិច្ឆ័យពាក្យព្រះអង្គខកពាក្យដែលថាភេទនឹងដែលវាអន់នឹងមកអំពីអីថាមកអំពីវិបាកកម្មនឹងត្រូវឲ្យស្រីនឹងមករងទុកជាបរិយជាធម្មជាតិណាជាធម្មជាតិនឹងស្រីនឹងត្រូវទទួលលំបាកជាងអញ្ចឹងលំបាករៀងអន់នឹងមិនមែនអន់កម្មបច្ចុប្បន្នទេគឺអន់មកអំពីអតីតអាជាតិមកតែបច្ចុប្បន្ននេះក៏មានស្ត្រីក្រាន់បាយជាបរិះដែរ
ស្ត្រីខ្លាយជាបណ្ឌិតបានដែរស្ត្រីខ្លាយទៅជាធម្មកថាបានដែរជាភិក្ខុនីជាព្រះម៉ែសម័យព្រះបើនិយាយពីកម្មបច្ចុប្បន្នគេអត់និយាយប្រុសស្រីទេតែអ្វីដែលថាវាទៀតជាងបរោះដោយសារវិបាកកម្មនឹងឲ្យស្ត្រីមករងទុក្ខច្រើនជាងបងបរោះពោះពោះប្រសូតបោះឃើញទេហើយបើថាយើងបដូរគ្នាឲ្យប្រុសកើតម្ដងចាំមកបាត់កើតទៅមែនទេខូចតើតាតាហ្នឹងចប់ហើយឈប់មួរទៅនិយាយនិយាយរឿងព្រះអង្គថាហើយនភេទនេះមិនមែនសំដៅដល់កម្មបច្ចុប្បន្នទេបញ្ញាមិនមែនប្រុសមិនមែនស្រីទេណានឹងពធទេសនាចប់ប៉ុណ្្នឹងឯងសូមអនុមោទនាហើយចូលមកទី2ហេតុអ្វីបានជាមនុស្សយើងចាំបាច់ធ្វើបុណ្យតើធ្វើបុណ្យនឹងបែបមានន័យដូចម្តេចបុណ្យបើយើងកុំប្រើពាក្យថាបុណ្យយើងប្រើពាក្យថាល្អវិញទៅណាធ្វើល្អអញ្ចឹងមនុស្សយើងត្រូវធ្វើល្អទេហ្នឹងហើយព្រោះបុណ្យប្រែតែល្អហ្នឹងឯងអត្តណោសន្តានំបណាតិសោថេតេតេបញ្ញាធម្មជាតិដែលចូលទៅសម្អាតចិត្តឲ្យល្អធម្មជាតិហ្នឹងហៅថាបុណ្យអញ្ចឹងមិនមែនតែផ្លូវចិត្តទេសូម្បីរបស់ល្អរបស់ប្រើប្រាស់បើគេលើករបស់ពីរឲ្យយើងជ្រើសរើសមួយរបស់ល្អមួយទៀតរបស់មិនល្អយកមួយណាយករបស់ល្អដីស្រែមួយដីមានជីជាតិល្អដីនឹងមានជីជាតិអត់ល្អយកមួយណាព្រោះហេតុដូច្នោះហើយសេចក្តីល្អមនុស្សត្រូវតែធ្វើដែលយើងបានឈ្មោះថាជាមនុស្សមនសៈឧស្សនតាគឺភាពនៃសត្វដែលមានចិត្តខ្ពស់ខ្ពស់នឹងគឺត្រូវតែតាំងនៅក្នុងសេចក្តីល្អដែលល្អក្នុងពុទ្ធសាសនាហៅថាបុណ្យហ្នឹងហើយជាការបុណ្យនឹងយើងគិតតែរឿងជាតិមុខជាតិក្រោយណាណីទេកាណាមេត្តាចូលមកក្នុងចិត្តអានឹងគេថាចិត្តនឹងមានបុណ្យមានករណាមានការអាណិតអាសូរក្នុងចិត្តអានឹងចិត្តនឹងមានបុណ្យចេះចែករំលែកចិត្តល្អឲ្យអ្នកដទៃបានសុខអានឹងគេថាបុណ្យរឿងអីសេចក្តីល្អយើងមិនធ្វើប្រសិនបើសេចក្តីល្អមិនមានក្នុងពិភពលោកនេះទេពិភពលោកនេះត្រូវតែវិនាសសម័យពលពតដោយសារមនុស្សកម្រមានចិត្តបុណ្យវាមានតែចិត្តបាបទើបសម្លាប់ច្រើនឥឡូវនេះមនុស្សមានចិត្តបុណ្យច្រើនមិនបៀតបៀនគេការមិនបៀតបៀនគេនឹងហើយដែលហៅថាចិត្តបុណ្យនោះកិរិយាមិនបៀតបៀនការមិនធ្វើអ្នកដទៃឲ្យមានសេចក្តីទុក្ខអានឹងហើយហៅថាចិត្តបុណ្យណែយល់ទេយ៉ាងអញ្ចឹងការធ្វើបុណ្យនឹងឯងគឺជាឈ្មោះនៃការរស់សេចក្តីសុខឲ្យខ្លួនឯងនិងអ្នកដោះនិងអ្នកដទៃខ្ញុំឈ្មោះអិនសំអាតនៅភូមិស្រលត្រង់ត្រង់ហ្នឹងណែត្រង់សាលាឃុំស្វាយក្រវ៉ាន់ស្រុកច្បារមូនខេត្តកំពង់ស្ពឺសូមសំណូមពរមកដល់លោកគ្រូមេត្តាជួយបកស្រាយនិងបំភ្លឺឲ្យបានយល់អំពីវត្តនីមួយនីមួយដែលមានព្រះត្រៃបិដកហើយនៅខ្វះគម្ពីរអត្ថកថានិងវចនានុក្រមព្រមទាំងបទានុក្រមថាតើអត្ថន័យនិងខ្លឹមសារនិងផលប្រយោជន៍ក្នុងការងាយស្រួលសម្រាប់ប្រសង់សិក្សាឬក៏មានការខ្វះខាតយ៉ាងណាចំពោះប្រសង់ដែលសិក្សារៀនសូត្រមិនមានគម្ពីរអត្ថកថាវចនានុក្រមនិងបទានុក្រមនោះទេណាសូមលោកគ្រូមេត្តាជួយបកស្រាយបំភ្លឺអំពីខ្លឹមសារសំខាន់សំខាន់របស់គម្ពីរទាំង3មុខនេះឲ្យនាងខ្ញុំក៏ដូចជាពុទ្ធបរិស័ទទាំងអស់គ្នាបានយល់ផង
អឺអ្នកសួរនឹងទំនងជាដឹងហើយណាណាស្ដាប់មើលទៅដូចដឹងណាណាពួកដឹងនឹងឯងបាននាំមកនោះណាប៉ិនក្រាន់ថាបនប្រົບរឿងអត្តកថារឿងវចនានុក្រមរឿងបទានុក្រមឥឡូវខ្មែរក្រាន់ពយល់ពាក្យមួយមួយណាអត្តកថាអត្ថនឹងប្រែថានៃឬក៏សិក្ដីដល់ទៅកថានឹងគឺប្រែថាការបរិយាយការពន្យល់ការអធិប្បាយការពោលអានឹងហៅថាកថាណារួមសិក្ដីពាក្យទាំងពីរនឹងទៅមានន័យថាកថាសម្រាប់ពោលពន្យល់នៅសិក្ដីហើយសេចក្តីនឹងសេចក្តីអីគឺសេចក្តីនៃបត្រៃបិដកណាឧទាហរណ៍ខ្មែរលើកពាក្យបិដកមួយដែលយើងត្រូវអានហើយយើងយល់សេចក្តីមិនច្បាស់អញ្ចឹងយើងត្រូវពឹងអត្ថកថាបានយល់ទៅឧទាហរណ៍ថាវិន័យនៅក្នុងសិក្ខាបទមួយសម្ដែងថាភិក្ខុមិនកបីសំដែងធัวដល់មេតក្រៀមឲ្យលើសពី5ឬ6ម៉ាត់ឧត្រឆបបញ្ចវាចាហេបើសំដែងធัวដល់មេតក្រៀមស្អីទៅមេតក្រៀមញាតិញោមមេតក្រៀមមនុស្សណាដែលមានអីអីដូចម៉ែយើងហ្នឹងអានឹងហៅថាមេតក្រៀមមេតុនិងក្រៀមណាមានន័យថារៀងរូវសម្បត្តិស្អីស្អីក្នុងខ្លួនហ្នឹងដូចម៉ែហៅថាមេតក្រៀមប្រែយោសិក្ដីស្ដាប់បានថាស្រីស្រីនឹងថាធម្មាទក្រៀមអញ្ចឹងក្នុងពាក្យព្រះវិន័យ3ដកនិយាយថាភិក្ខុសំដែងធម៌ដល់មាទក្រៀមឬថាសំដែងធម៌ដល់ស្រីស្រីនឹងលើសពី5ឬ6ម៉ាត់ឡើងទៅត្រូវអបັດបាចិត្តយៈឥឡូវនេះអាត្មានិយាយប្រមាណម៉ាត់ទេមិនត្រូវអបັດងាប់ទៅហើយទេហ្នឹងហើយអញ្ចឹងអានឹងវាជាចម្ងល់ជាបញ្ហាអញ្ចឹងព្រះអត្តកថាលោកបយលណាពន្យល់ថាពាក្យធម្មមាត់ក្នុងទីនេះគឺមួយគាថាណាលោកពន្យល់មកកុំឲ្យយើងឆ្លោះគ្នាហ្នឹងហើយអញ្ចឹងក្នុងមួយគាថាមាន32ម៉ាត់អញ្ចឹង32គុណនឹង5ដងទៅប្រមាណម៉ាត់ច្រើនម៉ាត់ទេច្រើនហើយពាក្យដែលថា2 3ម៉ាត់ឡើងទៅទល់តែពោលជាគាថាពោលជាពាក្យបាលីបើនិយាយខ្មែរអញ្ចឹងគេមិនរាប់ទេណែដល់និយាយតែមโนពុកពេងកមាធម្មាមโนសេតាមโนមយេមនសាជាបទុទ្ធេនភាសតិវាករោតិវាណា32ម៉ាត់ទៅហ្នឹងមកាថាពួកគេថាហ្នឹងវាមកាថាកលាស់នឹងចឹងទៅប៉ុន្តែលោកប្រាប់ន័យទៀតន័យថាក្នុងការដែលថាសំដែងដល់មេតក្រៀមលើសពី5ម៉ាត់6ម៉ាត់ឡើងទៅត្រូវអបັດបាចិត្តយៈហ្នឹងគឺមានតែស្រីស្រីនោះណាវាអត់មានប្រុសនោះនឹងវាខ្លាចលោកនឹងវាមិនមែនតែសំដែងធូវាទៅជាញ៉ែគេទៅបានត្រូវតោកនោះព្រោះថាមានប្រុសនោះនឹងដែរមិនអីទេនឹងអត្តវហាពយលអញ្ចឹងកុំឲ្យយើងតោះគ្នាហើយញាតិញោមខ្លះខ្មែរធ្លាប់ដឹងគាត់អានបីដកកន្លែងហ្នឹងឃើញខ្មែរទេសនាមានយាយយាយច្រើនគាត់ថាអាត្មានឹងត្រូវតោកងាប់ហើយអានឹងមកពីអត់មានអត្តថាប្រាប់អញ្ចឹងទៅតោះគ្នានេះមិនមែនតោះគ្នាចែកលុយគ្នាមិនត្រូវទេអានេះតោះរឿងធัวអញ្ចឹងអត្តកថាហ្នឹង
ដែលលោកបញ្យលនឹងដើម្បីកុំឲ្យយើងតោះគ្នាឲ្យយើងយល់ណាហើយឧទាហរណ៍ពាក្យមួយម៉ាត់ទៀតទូរង្គទូរង្គកម្មាំងឯកចរង្គអសរិរង្គកុហេសយំនឹងបិដកសំដែងចឹងថាចិត្តជាធម្មជាតិត្រាច់ទៅឆ្ងាយចិត្តនឹងទៅឆ្ងាយជាធម្មជាតិត្រាច់ទៅឆ្ងាយអញ្ចឹងថាប៉ណ្ណឹងយើងយល់សេចក្តីមកតើចិត្តនឹងទៅឆ្ងាយទៅដោយបការៈណាបានព្រះអត្តកថាលោកពយលណាអត្តកថានឹងពន្យល់ថាពាក្យថាចិត្តត្រាច់ទៅកាន់ទីឆ្ងាយមិនមែនបានន័យថាចិត្តនឹងចេញពីខ្លួនយើងទៅឆ្ងាយទេគឺចិត្តនឹងទទួលព័ត៌មានបានឆ្ងាយឬក៏ដឹងរឿងបានឆ្ងាយណាដឹងរឿងបានឆ្ងាយឧទាហរណ៍ថាយើងអត់ដែលទៅជុំវិញពិភពលោកទេប៉ុន្តែបើយើងនឹកឃើញដល់ប្រទេសក្រៅនឹកឃើញទៅដល់ប្រទេសអាមេរិកកាំងអីបានទេនឹកឈ្មោះអាមេរិកកាំងអីបានទេបានអត់ដែលទៅកាន់ឋានសួគ៌ទេគ្រាន់តែនិយាយពីឋានសួគ៌សម័យឃើញអូទេវតាបែបមានប្រសាទចេះទៅដល់ឋានសួគ៌បាត់ប៉ុនសួរថាម្ដែលទៅទេអត់ទេវាគ្រាន់តែគិតបានរឿងឆ្ងាយហ្នឹងអត្តកថាលោកពយលអញ្ចឹងណាហ្នឹងសារៈសំខាន់ណាបើអត់មានអត្តកថាទេសិក្សាបេដកអត់យល់ទេអឯកចរង្គឯកចរង្គហ្នឹងចិត្តហ្នឹងត្រាច់ទៅតែឯងណាបេដកថាអញ្ចឹងព្រះអត្តកថាបានពយលទៀតថាចិត្តមិនអាចកើតម្ដងពីរដួងបានទេកើតម្ដងបានតែមួយដួងបើថាចិត្តល្អកើតចិត្តអាក្រក់អត់កើតបើថាចិត្តអាក្រក់កើតចិត្តល្អអត់កើតឃើញទេมันអាចកើតចូលគ្នាបានតែយើងអត់យល់ថាត្រាច់ទៅតែឯងចឹងបិទចិត្តនឹងចេញទៅដល់ត្រុយម្នាក់ឯងទៅតាមណាតាមណីចឹងទៅអានឹងយល់ខុសចឹងអត្តកថានឹងដើម្បីពន្យល់កុំឲ្យយល់ខុសប្តីប្រពន្ធពីរនាក់ស្វ័យបិទរូបកាយនៅជាមួយគ្នាចិត្តដែលដូចគ្នាទេតែហៅថាស្រឡាញ់គ្នាបដូរផ្ដាច់បដូរអាចគ្នាស៊ីអីមិនក៏ដោយក៏មិនដែលបានចិត្តនឹងចូលក្នុងធ្លុងជាមួយគ្នាដែរដេកជាសពដូចគ្នាពុកវាជាសពទៅនោះទេណ៎ម៉ែវាជាសពទៅនេះទេអត់ដូចគ្នាទេមែនទេហ្នឹងគឺធ្វើការតែឯងតែឯងចិត្តហ្នឹងណាគ្មានអ្នកណាគិតដូចគ្នាទេណាហើយមួយទៀតឯកចរង្គអសរិរង្គចិត្តมันមានសរិរៈកុហេសយំចិត្តអាស្រ័យនៅក្នុងកុហានឹងបែកដកថាតែប៉ុណ្្នឹងដឹងយើងយល់ថាម៉េចអាស្រ័យក្នុងកុហាអត្តកថាលោកប្រាប់ថាពាក្យថាកុហាក្នុងទីនេះគឺអាស្រ័យនឹងមហាភូតរូប4អាស្រ័យនៅក្នុងរូបកាយនេះនឹងជាកុហារបស់ចិត្តហើយបើអត្តកថាប្រាប់យើងអត់ដឹងទេអញ្ចឹងសារៈសំខាន់នៃអត្តកថាគឺសំដែងពន្យល់ប្រាប់ដូចជាញាតិញោមចេះរឿងរ៉ាវក្នុងបឋមបទអីណាអ្នកខ្លះខ្លាចអត្តកថាលោហិតដល់ថាអ្នកសិក្សាអត្តកថានឹងឆ្វេងបលៃយើងរៀនរាល់ថ្ងៃនឹងរៀនអត្តកថាតែញាតិញោមថ្នាក់បឋមទៅទិញវេយ្យាករហើយរៀនធម្មបទ8ភាគនឹងហើយជាអត្តកថាគ្រាន់តែថាយើងរៀនត្រង់តែជាផ្នែកតូចមួយនៃអត្តកថាតែប៉ុណ្ណោះគ្រប់ពីមិនមានសំណួរមួយទៀតអ្នករសាសិលនិងមិនរសាសិលសម្រាប់សត្វមានបែបដូចគ្នាឬទេអ្នកស្កល់ភ្លើងនិងអ្នកមិនស្កល់ភ្លើងចាប់ភ្លើងរលាកដូចគ្នាដែរឬទេយើងច្រើនមានទស្សនៈមួយអូយអត់ហ៊ានតន់កាន់សិលទេខ្លាចធ្វើទៅវាបាប
អត់តន់ហ៊ានកាន់សិលខ្លាចកុហកទៅបាបយើងដើរកាត់ផ្លូវមួយដែលមានបលាហើយនៅពេលងងឹតដូចគ្នាម្នាក់ដឹងដែរថាម្ដុំនឹងមានបលាប៉ុន្តែនៅតែដើរទៅម្នាក់ទៀតទៅដោយអត់ដឹងសួរថាពេលបុកបលានឹងណាគ្រោះធំជាងអ្នកអត់ដឹងធំជាងបើអ្នកដឹងបាបធ្វើបាបយើងច្រើនតែអ្នកដឹងបាបឯនោះទៅធ្វើអានឹងបាបច្រើនជាងមែនទេអ្នកដឹងបាបពេលធ្វើមិនក៏ក្រែងខ្លះដែរលះឯងខ្លះណាតែអ្នកអត់ដឹងដូចជិះម៉ូតូអត់ដឹងគល់ទៅគត់នៅនឹងចឹងរាវខ្ញុកខ្ទេចអ្នកធ្វើបាបដូចគ្នាបើមិនស្គាល់បុណ្យបាបធ្វើដោយសុខចិត្តណាធ្វើទាំងបំពេញធ្វើទាំងសុខចិត្តដោយយល់ថាគ្មានបាបទៀតអ្នកអាចបន្ថែមយល់ដោយថាអត់បាបទៀតអានឹងវាឆាទៅថែមមែនទេដោយអ្នកជិះម៉ូតូហ្នឹងដោយស្មានថាវាអត់មានទៅគត់ទេបើជិះខ្លាំងនោះវីវម៉ែវបុកភុះងាប់តែបើអ្នកដឹងថាកន្លែងហ្នឹងវាមានទៅគត់ដែរអីវាបុកដែរវាគ្រោះថ្នាក់ដែរតែដល់កន្លែងហ្នឹងក៏ថយ